តំឯកំសម្បញ្ញាភិក្ខុយសាវត្ថិយំវិហរតិចេនវណ្ណេអនាថកនិកាសអារាមេអត្ថខោអញ្ញតរាទេវតាអភិកន្តាយរតិយាអភិកន្តវណ្ណាកេវលកំបច្ចេតវណ្ណាអោភិយឯតវាយនៈភគ្គវិទេនុបសង្កមិឧបសង្កមវត្តាភគវន្តំអភិវិទេថាឯកមន្តំអត្ថាសឯកមន្តំតិថាខោសានទេវតាភគវន្តំយថាយអាចភិសេបំរាភពន្តំបុរិសំមេយំអយឆានមង្គតមំរពន្តំឧទ្ធមាគិ
Oh.
្រះនិយមព្រះកវនសូមទ្រង់និមន្តសំដែងឲ្យពីវិញ្ញាណទី3សូមទ្រង់និមន្តសំដែង
ប្រប័យនងប្រធានន័យស្ដេចក្ដីវិនិហំអពិនព្រះអង្គព្រះនិយមព្រះកវនសុំត្រង់និមន្តសុំឲ្យឲ្យទីវិនិយមទី6វៃជាប្រធាននំសັດឲ្យមានសាច់ក្តីវិនិងបរងអ្នកមានទ្រព្យធនធានច្រើនមាប្រាំចំរើននឹងគ្រឿងអាហារញ្ញាតំអង្គទេ
មញ្ញេតិកាងបរាយវត្តោមុខំនានដែលស្រឡាញ់រកានជាត្រកត្រកលឲ្យមិនប្រមូលសច្ចាសន្តានមើលងាយញាតខ្លួនដោយអាងខ្លួនមាននំជាបិទព្រះអង្គព្រះនិយមព្រះកវនសុំទ្រង់និមន្តសំដែងឲ្យទីវិនិយមទី8វិជ្ជាប្រធាននំសัตว์ឲ្យមានសេចក្តីមាននិមជនអ្នកប្រព្រឹត្តលបែងបីប្ររតិយរេសុ
ឲ្យមានដំរេដោយក្តីតណ្ហានាំយើងស្រីក្មេងមកធ្វើភរិយាហើយនោះdam
ភំវោเอตัสสะมังภะคะวิยะปรุหิตังปะรังยะวะตะมุขังโอปัตเปรองเปรนิวันสมตรงนิมนต์สมตายเอาดีวิญญาณที่ต่อปีเอาไว้ที่เพราะเทียนน้อมสัตว์เอาดีUh-oh.
និវៀងកែកពីវិនិងទុករកចំរានអង្រាភវសតង្នតិតង សុំអនុមោទនីមេឃោ